សារលិខិតសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងឱកាសទិវាសេរីភាពសារព័ត៌មានសកលលោកលើកទី26នាថ្ងៃទី3ខែឧសភាឆ្នាំ2019បងប្អូនអ្នកសារព័ត៌មានជាតិនិងអន្តរជាតិជាទីស្រឡាញ់រាប់អានថ្ងៃនេះខ្ញុំមានសេចក្តីសោមនស្សរីករាយយ៉ាងក្រៃលែងតាំងនាមរាជរដ្ឋាភិបាលកម្ពុជានិងខ្លួនខ្ញុំផ្ទាល់សូមចូលរួមអបអរសាទរយ៉ាងកក់ក្តៅជាមួយនឹងបងប្អូនអ្នកសារព័ត៌មានជាតិនិងអ្នកសារព័ត៌មានអន្តរជាតិទាំងអស់ដែលកំពុងបំពេញការងារលើវិស័យសារព័ត៌មាននៅក្នុងព្រះរាជាណាចក្រកម្ពុជាក៏ដូចជានៅលើសកលលោកទាំងមូលក្នុងឱកាសទិវាសេរីភាពសារព័ត៌មានសកលលោកដែលបានប្រារព្ធធ្វើឡើងនៅថ្ងៃទី3ខែឧសភាជារៀងរាល់ឆ្នាំក្នុងគោលបំណងលើកស្ទួយសេរីភាពនៃការបញ្ចេញមតិសេរីភាពខាងសារព័ត៌មាននិងធានាបាននូវសក្តានុពលការផ្សាយព័ត៌មានប្រកបដោយគុណភាពនិងការទទួលខុសត្រូវតាមវិជ្ជាជីវៈដើម្បីជំរុញទូនីតិរបស់សារព័ត៌មានកាន់តែសកម្មថែមទៀតក្នុងការចូលរួមចំណែករក្សាសុខសន្តិភាពលទ្ធិប្រជាធិបតេយ្យនិងការអភិវឌ្ឍយ៉ាងពិតប្រាកដខួបលើកទី26នៃទិវាសេរីភាពសារព័ត៌មានសកលលោកឆ្នាំនេះបានផ្តោតលើប្រធានបទស្ដីពីទូនីតិប្រកបដោយសក្តានុពលរបស់សារព័ត៌មានក្នុងការគ្រប់គ្រងសន្តិភាពនិងប្រជាធិបតេយ្យគឺពិតជាមានសារៈសំខាន់ស្របតាមបំណងប្រាថ្នានិងតម្រូវការចាំបាច់របស់រាជរដ្ឋាភិបាលកម្ពុជាក៏ដូចជាសកលលោកទាំងមូលដែលចង់បានសុខសន្តិភាពប្រជាធិបតេយ្យនិងការអភិវឌ្ឍដែលផ្ដើមចេញពីការចូលរួមរបស់ប្រព័ន្ធផ្សព្វផ្សាយដែលមានធម៌ពលនិងការទទួលខុសត្រូវក្នុងការផ្ដល់ព័ត៌មានពិតតាមវិជ្ជាជីវៈដើម្បីកសាងសង្គមមួយក៏ដូចជាពិភពលោកទាំងមូលឲ្យមានយុត្តិធម៌សុខសន្តិភាពនិងការលើកស្ទួយលទ្ធិប្រជាធិបតេយ្យដើម្បីសម្រេចគោលដៅសន្តិភាពនិងការអភិវឌ្ឍសកលលោកប្រកបដោយចីរភាពបងប្អូនអ្នកសារព័ត៌មានជាតិនិងអន្តរជាតិឆ្លៀតក្នុងឱកាសដ៏វិសេសវិសាលនេះខ្ញុំសូមសម្ដែងនូវការកោតសរសើរដល់ស្មោះចំពោះបងប្អូនអ្នកសារព័ត៌មានទាំងអស់ដែលបានខិតខំប្រឹងប្រែងបំពេញបេសកកម្មរបស់ខ្លួនក្នុងការផ្សព្វផ្សាយនិងចែករំលែកព័ត៌មានជូនប្រជាជនបានដឹងនិងស្វែងយល់អំពីព្រឹត្តិការណ៍ដែលកំពុងមានការប្រែប្រួលនៅទូទាំងសកលលោកតម្រូវឲ្យអ្នកសារព័ត៌មានធ្វើការឆ្លើយតបឲ្យបានទាន់ពេលវេលាដើម្បីបំពេញសេចក្តីត្រូវការរបស់ប្រជាជនដែលបច្ចុប្បន្នព័ត៌មានបានក្លាយទៅជាចំណីអាហារដែលគេចង់ដឹងចង់ស្វែងយល់អំពីសភាពការវិវត្តនៅលើសកលលោកទាំងបញ្ហានយោបាយសេដ្ឋកិច្ចសង្គមនិងបញ្ហាដទៃទៀតដែលពាក់ព័ន្ធនឹងការរស់នៅនិងជីវភាពប្រចាំថ្ងៃរបស់ពួកគេជាមួយគ្នានេះដែរខ្ញុំសូមកោតសរសើរចំពោះបងប្អូនអ្នកសារព័ត៌មានទាំងអស់ដែលបានចូលរួមបំពេញបេសកកម្មនៅក្នុងព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រនៃការបោះឆ្នោតសកលជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6នៅក្នុងព្រះរាជាណាចក្រកម្ពុជាដែលបានប្រព្រឹត្តទៅកាលពីខែកក្កដាឆ្នាំ2018កន្លងទៅថ្មីនេះដែលស្ថាប័នសារព័ត៌មានមួយចំនួនធំបានប្រកាន់ខ្ជាប់នៅក្រមសីលធម៌វិជ្ជាជីវៈសារព័ត៌មានក្នុងការផ្សព្វផ្សាយព័ត៌មានពិតស្ដីពីការបោះឆ្នោតជូនប្រជាពលរដ្ឋដើម្បីធានាបរិយាកាសនយោបាយនិងដំណើរការនៃការបោះឆ្នោតបានប្រព្រឹត្តទៅប្រកបដោយភាពសេរីត្រឹមត្រូវនិងយុត្តិធម៌ហើយលទ្ធផលនៃការបោះឆ្នោតអាចទទួលយកបានពីគ្រប់ភាគីពាក់ព័ន្ធដែលឆ្លុះបញ្ចាំងពីឆន្ទៈពិតប្រាកដរបស់ប្រជាពលរដ្ឋធានាបាននូវសុខសន្តិភាពយូរអង្វែងនៅកម្ពុជាកត្តានេះបានបង្ហាញពីទូនីតិប្រកបដោយការទទួលខុសត្រូវរបស់សារព័ត៌មានក្នុងការគ្រប់គ្រងសន្តិភាពនិងការអនុវត្តប្រជាធិបតេយ្យយ៉ាងពិតប្រាកដខ្ញុំសូមបញ្ជាក់ជាថ្មីម្ដងទៀតថាក្នុងគោលដៅគាំពារនិងលើកស្ទួយសេរីភាពសារព័ត៌មាននិងផ្ដល់ទូនីតិឲ្យសារព័ត៌មានចូលរួមចំណែកកាន់តែសកម្មថែមទៀត
ក្នុងការអនុវត្តកំណែទម្រង់ស៊ីជម្រៅអភិបាលកិច្ចល្អតាមគោលនយោបាយយុទ្ធសាស្ត្រចាត់តកោដំណាក់កាលទី3និងដំណាក់កាលទី4និងដើម្បីរក្សាសុខសន្តិភាពប្រជាធិបតេយ្យនៅកម្ពុជារាជរដ្ឋាភិបាលបានគោរពយ៉ាងម៉ត់ចត់តាមស្មារតីរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជានិងច្បាប់ស្តីពីរបបសារព័ត៌មានដែលធានាបាននូវសេរីភាពនៃការផ្សាយព័ត៌មានដោយគ្មានការត្រួតពិនិត្យជាមុនសិទ្ធិរក្សាការសម្ងាត់ស្តីពីប្រភពព័ត៌មានរបស់ខ្លួនសេរីភាពនៃការបញ្ចេញមតិដោយគ្មានទទួលទោសព្រហ្មទណ្ឌនិងអនុញ្ញាតឲ្យជនបរទេសធ្វើជាម្ចាស់ប្រព័ន្ធផ្សព្វផ្សាយដែលត្រូវបានគេមើលឃើញថាកម្ពុជាជាប្រទេសដែលមានសេរីភាពខាងសារព័ត៌មានជាងប្រទេសដែលកាន់របបប្រជាធិបតេយ្យមួយចំនួននៅក្នុងតំបន់អាស៊ានផងដែរជាមួយគ្នានេះផងដែររាជរដ្ឋាភិបាលកម្ពុជាបានជំរុញឲ្យក្រសួងស្ថាប័នពាក់ព័ន្ធពន្យារការធ្វើសេចក្តីព្រាងច្បាប់ស្តីពីសិទ្ធិទទួលព័ត៌មាននិងធ្វើវិសោធនកម្មច្បាប់ស្តីពីរបបសារព័ត៌មានឲ្យមានសន្តិភាពទៅនឹងសេចក្តីព្រាងច្បាប់ស្តីពីសិទ្ធិទទួលព័ត៌មាននិងបទបញ្ញត្តិច្បាប់ដទៃទៀតដាក់ជូនស្ថាប័ននីតិបញ្ញត្តិអនុម័តនិងឲ្យបានឆាប់ដើម្បីធានាដល់ការអនុវត្តសិទ្ធិសេរីភាពនៃការទទួលព័ត៌មានសិទ្ធិសេរីភាពនៃការបញ្ចេញមតិសេរីភាពខាងសារព័ត៌មាននិងសិទ្ធិជាមូលដ្ឋានរបស់ប្រជាពលរដ្ឋកាន់តែប្រសើរឡើងថែមទៀតក្នុងក្របខ័ណ្ឌប្រជាធិបតេយ្យសេរីពហុបកស្របតាមរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជានិងសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិបងប្អូនអ្នកសារព័ត៌មានជាតិនិងអន្តរជាតិជាទីស្រឡាញ់ការបើកទូលាយនៅសេរីភាពសារព័ត៌មាននៅកម្ពុជាបានធ្វើឲ្យវិស័យនេះមានការរីកចម្រើនលូតលាស់យ៉ាងឆាប់រហ័សទាំងសារព័ត៌មានបោះពុម្ពផ្សាយសារព័ត៌មានអេឡិចត្រូនិកនិងប្រព័ន្ធផ្សព្វផ្សាយតាមអនឡាញដែលមាននិន្នាការផ្សេងៗគ្នាស្របតាមស្ថានភាពនយោបាយនិងការអភិវឌ្ឍបច្ចេកវិទ្យាទំនើបនាពេលបច្ចុប្បន្នដែលអាចផ្សព្វផ្សាយនិងចែករំលែកព័ត៌មានទូទាំងសកលលោកបានយ៉ាងឆាប់រហ័សដើម្បីឲ្យប្រព័ន្ធផ្សព្វផ្សាយប្រកបដោយសក្តានុពលក្នុងការគាំទ្រសន្តិភាពនិងប្រជាធិបតេយ្យគឺទាមទារឲ្យអ្នកសារព័ត៌មានទាំងអស់ខិតខំប្រឹងប្រែងបន្តទៀតនៅការអភិវឌ្ឍសមត្ថភាពយល់ដឹងរបស់ខ្លួននិងមានភាពស្មោះត្រង់ក្នុងវិជ្ជាជីវៈក្លាហានហ៊ាននិយាយការពិតធ្វើការរីកគុណក្នុងនៃស្ថាបនានិងហ៊ានទទួលយកការពិតដើម្បីឲ្យព័ត៌មានរបស់ខ្លួនក្លាយជាព័ត៌មានពិតហើយធ្វើការឆ្លុះបញ្ចាំងឲ្យឃើញគ្រប់តថភាពសង្គមដើម្បីចូលរួមចំណែកកសាងសង្គមមួយឲ្យមានភាពយុត្តិធម៌សុខសន្តិភាពនិងមានការអភិវឌ្ឍដែលជាបំណងប្រាថ្នារបស់មនុស្សជាតិនៅទូទាំងសកលលោកមុននឹងបញ្ចប់ខ្ញុំសូមអំពាវនាវដល់អ្នកសារព័ត៌មានជាតិនិងអ្នកសារព័ត៌មានបរទេសទាំងអស់ដែលកំពុងបំពេញការងារនៅក្នុងព្រះរាជាណាចក្រកម្ពុជានិងបំពេញការងារនៅបរទេសក្តីសូមយកចិត្តទុកដាក់អនុវត្តឲ្យបានត្រឹមត្រូវតាមក្រមសីលធម៌វិជ្ជាជីវៈជៀសវាងការផ្សព្វផ្សាយព័ត៌មានតែមួយជ្រុងដោយមិនបានផ្ទៀងផ្ទាត់ព័ត៌មានឲ្យបានគ្រប់ជ្រុងជ្រោយហើយធ្វើការឆ្លុះបញ្ចាំងសភាពការទាំងមូលដោយពុំបានគិតគូរអំពីក្រឹតក្រមក្បួនច្បាប់នៃការសរសេរព័ត៌មានឬការផ្សាយព័ត៌មានក្លែងក្លាយដើម្បីបំពោងសភាពការនិងបន្តបង្អាប់ញុះញង់អុចអាលឲ្យមានការស្អប់ខ្ពើមប្រកាន់ពូជសាសន៍ពណ៌សម្បុរភេទជំនឿសាសនានិន្នាការនយោបាយឬស្ថានភាពដទៃទៀតដែលធ្វើឲ្យមានអរិភាពដល់ទំនាក់ទំនងជាមួយប្រទេសដទៃបង្កឲ្យមានការបែកបាក់សាមគ្គីភាពផ្ទៃក្នុងឬបង្កឲ្យមានទំនាស់ជាមួយនឹងបរទេសដែលធ្វើឲ្យអន្តរាយដល់ប្រទេសជាតិដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួននិងត្រូវបន្តខិតខំអភិវឌ្ឍខ្លួនឲ្យមានសមត្ថភាពក្នុងការវិភាគសភាពការទាំងព្រឹត្តិការណ៍ជាតិនិងអន្តរជាតិឲ្យបានស៊ីជម្រៅដើម្បីដើរទាន់ការអភិវឌ្ឍសភាពការទាំងនៅក្នុងប្រទេសនិងនៅតំបន់និងនៅលើសកលលោកនាពេលបច្ចុប្បន្ន
និងសូមចូលរួមប្រយុទ្ធប្រឆាំងទៅនឹងព័ត៌មានក្លែងក្លាយដែលបង្កឡើងដោយជនអគតិមួយចំនួនដើម្បីបំរើមហិច្ឆតាលោភលន់របស់ខ្លួនកំពុងតែគំរាមកំហែងសុខសន្តិភាពប្រជាធិបតេយ្យនិងការអភិវឌ្ឍលើសកលលោកទាំងមូលជាទីបញ្ចប់ខ្ញុំសូមជូនពរបងប្អូនអ្នកសារព័ត៌មានជាតិនិងអ្នកសារព័ត៌មានអន្តរជាតិទាំងអស់ទទួលបាននូវជោគជ័យក្នុងការបំពេញភារកិច្ចរបស់ខ្លួននិងសូមប្រកបនឹងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយថ្ងៃអង្គារ11រោចខែចែកឆ្នាំកុលឯកសារពុទ្ធសករាជ2562ធ្វើនៅរាជធានីភ្នំពេញថ្ងៃទី30ខែមេសាឆ្នាំ2019នាយករដ្ឋមន្ត្រីហត្ថលេខាដឹងត្រាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែន